subscribe និងសញ្ញារូបទឹកដឹងនៅលើឆាណែលសេវាទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗផ្លែកៗជារៀងរាល់ថ្ងៃសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាបាទថ្ងៃនេះយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទគឺខាប់ដោយទឹកគ្រឿងរកត្រីបានស្រួលហើយអត់ខុសច្បាប់ទៀតសប្បាយកប់តែម្ដងបាទចង់ដឹងថាយ៉ាងណាគឺតាមដានជាមួយខ្ញុំបាទទាំងអស់គ្នា ត្រីសម្រាប់ប្រទេសកម្ពុជាយើងសពថ្ងៃមិនសូវជាសម្បូរដោយការពីមុននោះទេព្រោះតែមានជនខិលខូចមួយចំនួនបាននេសាទល្មើសនឹងច្បាប់ដែលបានចែងដោយនេសាទទាំងបំពានមិនកាត់ពីផលប្រយោជន៍រួមការប្រើប្រាស់ឧបករណ៍ខុសច្បាប់ទាំងនោះមានឧបករណ៍ឆក់ប្រើប្រាស់ស្បៃមងដែលមានក្រឡាល្អិតក្នុងការចាប់យកកូនត្រីជាដើម ទាំងនេះសុទ្ធសឹងតែជាផលវិបាកធ្វើឲ្យបាត់បង់ធនធានត្រីក្នុងទន្លេស្ទើរតែគ្មានសល់តែម្ដងម្យ៉ាងវិញទៀតមានការនេសាទនៅរដូវត្រីពងជាដើមក្នុងនោះដែរការប្រើប្រាស់ថ្នាំកសិកម្មក៏ជាកត្តាចម្បងដែលធ្វើឲ្យបាត់បង់ត្រីផងដែរការចាក់ចោលថង់ផ្លាស្ទិកចូលទៅក្នុងបឹងទន្លេធ្វើឲ្យមានជាតិពុលនៅក្នុងទឹក ធ្វើឲ្យត្រីបានបាត់បង់ជីវិតជាបន្តបន្ទាប់យើងគួរមានវិធានការចំពោះរឿងខាងលើឲ្យបានល្អទើបអាចថែរក្សានៅពូជត្រីឲ្យសម្បូរបានព្រោះត្រីមានសារៈសំខាន់ណាស់សម្រាប់ប្រជាជនធ្វើម្ហូបអាហារបើយើងគ្រប់គ្នាបានជួយការពារនិងថែរក្សាពូជត្រីនៅក្នុងទន្លេបាន នោះប៉ុណ្ណាស់នឹងដូចវីដេអូខាងក្រោមនេះអញ្ចឹងគឺឃើញថាអ្នកនេសាទមានតែគ្នាពីរនាក់តែប៉ុណ្ណោះម្នាក់ជាអ្នកអុំទូកម្នាក់ទៀតជាអ្នកនេសាទចំណែកឯឧបករណ៍នេសាទមិនមានអ្វីច្រើននោះទេមានតែកន្ត្រកមួយសម្រាប់ដួសត្រីតែប៉ុណ្ណោះតែមិននឹកស្មានថាទន្លេរបស់ពួកគេមានត្រីច្រើនបែបនេះសោះ ត្រីសុទ្ធតែមានទំហំធំធំធាត់ធាត់ការដួសម្ដងម្ដងភាគតិចណាស់ដែលដួសមិនបានគឺមានតែ 3-4 ត្រីគឺប្រើប្រាស់តែឧបករណ៍ធម្មតាសោះតែត្រីវិញមួយទូកអត់ខ្វះតែបន្តិចតែម្ដងក្នុងន័យនេះមិនមែនសរសើរតែគេទេតែចង់ប្រាប់ឲ្យប្រទេសយើងមានត្រីច្រើនដូចជាគេអញ្ចឹង ហើយយើងជាប្រជាជនខ្មែរមួយរូបគួរតែជួយថែរក្សាការពារនៅត្រីតាមទន្លេតាមបឹងបួរដែលអាចធ្វើបានដោយរួមគ្នាមិននេសាទខុសច្បាប់មិនចោលសំរាមទៅក្នុងទន្លេនាំឲ្យខូចបរិស្ថានប៉ះពាល់ដល់ត្រីនៅក្នុងទឹកផងដែរគុំនេសាទនៅរដូវត្រីពងគឺយើងនេសាទនៅក្នុងរដូវនោះគឺយើងខាតច្រើនណាស់ព្រោះត្រីមួយ យើងអាចបងមកយើងអាចកូនមកគឺបានច្រើនរាប់លានក្បាលឯណោះបាទកុំព្រោះតែផលប្រយោជន៍ផ្ទាល់ខ្លួនឯងរយៈពេលខ្លីបំផ្លាញខ្លួនឯងនិងសង្គមជាតិរយៈពេលវែងនោះបាទគួរតែពិចារណាលើចំណុចនេះសារឡើងវិញផងដែរបាទអត្ថបទនេះខ្ញុំបាទដកស្រង់មកចេញពីគេហទំព័រ Morning Fresh ផងដែរបើសិនជាចង់ដឹងថាវីដេអូយ៉ាងណាយើងទៅតាមដាននៅក្នុងគេហទំព័រនេះដោយផ្ទាល់ផងដែរបាទគឺខ្ញុំបាទមិនអាចចាក់វីដេអូបានទេ បាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់នៅអត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណសូមជម្រាបលា